ឯកឧត្តមអូនចន្ទដាអញ្ជើញបាក់ក្រដ្ឋានស្ថាបនាផ្លូវពិសេសជាង14គីឡូម៉ែត្រតបចុះពីស្រុកចំការលើទៅស្រុកស្ទឹងត្រង់ ដើម្បីសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋនាព្រឹកថ្ងៃទី25ខែមករាឆ្នាំ2023នេះអាយឧត្តមអូនចន្ទដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមបានអញ្ជើញជាអធិបតីក្នុងពិធីបើកក្រដ្ឋានស្ថាបនាផ្លូវកៅស៊ូពីរជាន់ប្រភេទ DBST មួយខ្សែនិងផ្លូវក្រាបេតុងមួយខ្សែមានប្រវែង14.603គីឡូម៉ែត្រដោយតភ្ជាប់ពីឃុំតាអងស្រុកចំការលើរហូតដល់ឃុំសុភាទៅឃុំវេសស្រីស្រុកស្ទឹងត្រង់ លោកអង្គវិសុទ្ធប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តកំពង់ចាមបានឲ្យដឹងថាផ្លូវពីខ្សែដែលត្រូវចាប់បើកដំណើរការស្ថាបនាមានប្រវែងសរុប14.608គីឡូម៉ែត្រក្នុងនោះខ្សែទី1ចាប់ពីភូមិទួលប្រាក់ឃុំតាអងស្រុកចំការលើដល់ភូមិសុភាឃុំសុភាស្រុកស្ទឹងត្រង់ប្រវែង9.8850គីឡូម៉ែត្រទៅតឹង5ម៉ែត្រក្រៅកៅស៊ូពីជាន់ចិញ្ចើមសងខាង 0.8ម៉ែត្រនិងសាំងសាំងលូប្រអប់មក2មួយកន្លែងលូប្រអប់មក1មួយកន្លែងនិងលូមូលចំនួន31កន្លែងរីឯខ្សែទី2មានប្រវែង4.7651គីឡូម៉ែត្រមានពីកំណាត់ទី1ចាប់ពីភូមិសុភាឃុំសុភាទៅដល់ភូមិបោះពោឃុំមេសជ្រៃស្រុកស្ទឹងត្រង់មានប្រវែង3.606គីឡូម៉ែត្រក្នុងនោះក្រៅកៅស៊ូពីរជាន់ប្រវែង 0.608គីឡូម៉ែត្រនិងកំណាត់ទី2ផ្លូវចូលសហគមន៍កសិកម្មចាប់ពីភូមិអង្កោលឃុំសុភាដល់ភូមិសុភាឃុំសុភាស្រុកស្ទឹងត្រង់ប្រវែង1.430គីឡូម៉ែត្រក្នុងនោះក្រៅកៅស៊ូពីរជាន់ប្រវែង0.403 39គីឡូម៉ែត្រនិងក្រាបេតុងប្រវែង0.605គីឡូម៉ែត្រនិងសាំងសង់លូមូលសរុបចំនួន13កន្លែង ឯកឧត្តមអូនចន្ទដាអភិបាលខេត្តកំពង់ចាមមានប្រសាសន៍ថារដ្ឋបាលខេត្តកំពង់ចាមបានខិតខំអភិវឌ្ឍឲ្យមានការស្ថាបនាផ្លូវដូចខាងលើក្នុងគោលបំណងធ្វើឲ្យប្រជាពលរដ្ឋមានលក្ខណៈប្រសើរឡើងដល់ការធ្វើដំណើររស់នៅងាយស្រួលដូចជាការធ្វើដំណើរទៅកាន់ទីផ្សារនិងសហគមន៍កសិកម្មនិងងាយស្វែងរកការងារធ្វើការទទួលបានសេវាសង្គមផ្ដល់ផងដែរទៅលើសុវត្ថិភាពសង្គមភាពធន់ការប្រែប្រួលអាកាសធាតុនិងប្រសិទ្ធភាពលើការចំណាយរបស់ប
ពីសេសក្នុងតំបន់ដែលមានសក្តានុពលលើវិស័យកសិកម្មខ្ពស់នៃខេត្តកំពង់ចាមរបស់យើងឯឧត្តមអភិបាលខេត្តបានដឹកដឹងថាគម្រោងខាងលើនេះបានចុះកិច្ចសន្យាជាមួយក្រុមហ៊ុន MTA Construction Co. Ltd ក្នុងសហគមន៍ដ៏មានសក្តានុពលកសិកម្មខ្ពស់ចំពោះការងារសាងសង់ផ្លូវគឺប្រើរយៈពេល18ខែរហូតដល់ថ្ងៃទី6ខែកុម្ភៈឆ្នាំ2028កាត់តាំងពីថ្ងៃចាប់ផ្ដើមសាងសង់ផ្លូវតទៅនិងរយៈពេលធានាសុពលភាពផ្លូវមានរយៈពេល2ឆ្នាំក្